បាទអញ្ញាគ្រូពិសេសសួរប្រិមត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលរបស់ខ្ញុំទៀតហើយសូមលើកអត្ថបទបាទព័ត៌មានមួយបាទតកតងនឹងជនបរទេសបាទដែលមានដើមកំណើតនៅសហរដ្ឋអាមេរិកណោះបាទអ្នកឃើញម៉េចបាទចង់មករស់នៅក្នុងប្រទេសកម្ពុជាដោយសារការស្រឡាញ់ហើយចូលចិត្តហើយក៏បានរាប់អានបងប្អូនធម៌នៅស្រុកខ្មែរហ្នឹងឲ្យទិញដីបាទធ្វើផ្ទះធ្វើអីឥឡូវនេះ បាយជាចាញ់បោកបងប្អូនថខ្មែរនឹងអស់ពីខ្លួនតែម្ដងដោយខ្លួននឹងបានលក់ទ្រព្យសម្បត្តិដែលមាននៅសហរដ្ឋអាមេរិកនឹងបុករស់នៅប្រទេសកម្ពុជាឥឡូវនេះត្រូវបានសម្ដេចតេជោយរដ្ឋមន្ត្រីនឹងអន្តរាគមន៍ដោយផ្ទាល់បាទអញ្ចឹងថាតើរឿងនេះទៅដល់យ៉ាងណាបាទប្រិមត្តយើងចាំតាមដានទាំងអស់គ្នាបាទឥឡូវយើងចូលនៅអត្ថបទទាំងស្រុងតែម្ដង សម្ដេចតេជោហ៊ុនសែនអន្តរាគមន៍ផ្ទាល់ករណីលោកធំបាទជនជាតិអាមេរិកកាំងដែលចាញ់បោកអ្នកលក់ដីឡូទិញដីឡូអស់ផ្ទះបាទអស់ដីនៅឯខេត្តកំពតខ្លឹមសារទាំងស្រុងដែលបានដកស្រង់ចេញពីគណនី Facebook ផ្លូវការមួយដែលមានឈ្មោះថាដួងតារាដោយមានខ្លឹមសារដូចនេះថាអរគុណសន្តិភាពអរគុណសម្ដេចតេជោអរគុណបងប្អូនទាំងអស់គ្នាករណីលោកធំនៅកំពត នៅពេលដែលខ្ញុំបានស្ដាប់សាច់រឿងគាត់អស់ហើយខ្ញុំក៏បានជម្រាបជូនទៅដល់សម្ដេចតេជោហ៊ុនសែនយករដ្ឋមន្ត្រីដែលពេលនេះកំពុងតែស្ថិតនៅក្នុងការអន្តរាគមន៍ដោយផ្ទាល់ពីសម្ដេចប្រមុខដឹកនាំសម្ដេចតេជោហ៊ុនសែនបានលោកតែងតែមានសេចក្តីសន្តោសនិងសម្ដេចតេជោហ៊ុនសែនលោកតែងតែមានសេចក្តីសន្តោសនិងមានព្រំវិហារធម៌ដ៏ធំធេងបំផុតបាទចំពោះ ពលរដ្ឋខ្មែរក៏ដូចជាពលរដ្ឋបរទេសដែលមកលេងស្រុកខ្មែរយើងឬក៏មករស់នៅប្រកបការរកស៊ីតូចធំនៅក្នុងប្រទេសកម្ពុជាយើងកម្ពុជាតូចមែនតែមានបេះដូងពោពេញទៅដោយសេចក្តីស្រឡាញ់យ៉ាងធំធេងបំផុតមានសម្ដេចដឹកនាំប្រទេសគឺកម្ពុជានិងជនបរទេសមានភាពកក់ក្ដៅគ្រប់គ្រប់គ្នាសូមអរគុណ បងប្អូនបាទជនរួមជាតិដែលបានចូលរួមលើកទឹកចិត្តនិងផ្ដល់ក្តីបារម្ភចំពោះលោកធំយើងទុកភារកិច្ចនេះជូនដល់ប្រមុខបាទដឹកនាំដើម្បីដោះស្រាយជូនគាត់ហើយក៏សូមជូនពរលោកធំនិងបងប្អូនដែលបាទទាំងអស់រស់នៅដែលរស់នៅប្រកបការរកស៊ីបាទសុខសប្បាយនៅក្នុងប្រទេសកម្ពុជាយើងសូមចូលរួមបាទកសាងអំពើល្អនិងចែករំលែកក្តីស្រឡាញ់និងស្នាមញញឹមគ្រប់ទីកន្លែងបាទដោយ មានការរើសអើងទេបាទនេះគឺជាការលើកឡើងបាទនេះគឺតកតងនឹងជនបរទេសឥឡូវនេះសម្ដេចបាននឹងជួយអន្តរាគមន៍ថាតើហេតុអ្វីបានជាផ្ទះរបស់គាត់បាទឬដីរបស់គាត់នឹងត្រូវចាញ់បោកឬក៏ឈ្មួញនឹងបោកយកបាទអញ្ចឹងយើងចាំតាមដានរឿងនេះបន្តទៀតបាទសូមអរគុណសូមបញ្ចប់នៅអត្ថបទខ្លីនេះបាទសូម